ពេលបច្ចុប្បន្ននេះ Marvo ត្រូវបានគេស្គាល់ថាជា brand gaming មួយដែលមានភាពល្បីល្បាញនិងមានអ្នកទិញយកទៅប្រើប្រាស់យ៉ាងភ្លុកទឹកភ្លុកដីទៅហើយនៅក្នុងព្រះរាជាណាចក្រកម្ពុជាខណៈពេលមនុស្សមួយចំនួនមិនទាន់បានស្គាល់ពីវាសួស្តីអ្នកនរគ្នាពី Cambo Tech ខ្ញុំនាសូមស្វាគមន៍មកកាន់វីដេអូ review keyboard model កម្ពុជាមួយរបស់ Marvo Marvo គឺជាក្រុមហ៊ុនមួយដែលផលិត gaming gear ធំមួយដែលមានទីតាំងនៅហុងកុងនិងមានអ្នកគាំទ្រនិងសហការជាមួយនឹង60ប្រទេសធំៗនៅលើពិភពលោកផងដែរដោយមួយរយៈនេះមានការទំនងពរជាច្រើនពីអ្នកគាំទ្រឲ្យ Cambo Tech ធ្វើការ review ថ្ងៃនេះ Cambo Tech បានបំពេញបំណងទៅអ្នកនរគ្នាហើយនៅខាងមុខខ្ញុំនេះគឺជា keyboard model កម្ពុជាមួយរបស់ Marvo ដែលជា Mechanical Keyboard RGB ប្រភេទ Blue Switch សម្រាប់អ្នកដែលមានទម្ងន់ដៃមិនស្រាលពេកឬធ្ងន់ពេកនៅពេលចាប់កាន់ប្រើប្រាស់វាដែលវាមានឈ្មោះថា KG925G សម្រាប់រូបរាងខាងក្រៅរបស់វាវិញមើលទៅរាងប្លែកៗបន្តិចដោយសារការ design ចេញមកមើលទៅវាមានគែមឆ្នូតសងខាងតែព័ទ្ធនៅជុំវិញ keyboard របស់វាវាមានលក្ខណៈភ្លឺដូចជាគែមរបស់ទូរស័ព្ទអញ្ចឹងដែរមើលទៅលើទូវាទាំងមូលគឺផលិតចេញពីលោហៈធាតុដែលធ្វើឲ្យ keyboard មួយនេះមានសភាពរឹងមាំជាមួយនឹង keyboard ថ្លៃៗវាមិនចោលទេជាមួយនឹងក្រណបត្រកកដៃជាមួយនឹង software ដើម្បី control ភ្លើងរបស់វាផងដែរក្រឡេកមើលលើគែមទាំងមូល Marvo បាន design keyboard មួយនេះមិនឲ្យវាមាន space ធំពេកនោះទេគឺពិតជាល្អមែនទែនសម្រាប់អ្នកដែលមានតុតូចអ្នកទាំងអស់គ្នាក៏អាចដកត្រណប់ត្រកកដៃនេះចេញបានផងដែរបើសិនបើអ្នកទាំងអស់គ្នាមិនត្រូវការវាចំណែកឯនិមិត្តសញ្ញារបស់វាវិញគឺមានដាក់នៅពីកន្លែងដែលនៅលើ spec key គេឃើញមាន logo អក្សរ Scorpion ជាមួយនឹងនិមិត្តសញ្ញាកន្ទុយខ្យាដំរីពណ៌សនិងមានដាក់អក្សរ Marvo នៅលើផ្នែកខាងលើ arrow key ខ្ញុំមិនមានអ្វីនិយាយច្រើនទេក្រៅអំពីការលេងភ្លើងរបស់ keyboard មួយនេះជាមួយនឹង software control របស់វាតែម្ដងបើយើងក្រឡេកទៅមើល key ទាំងអស់នៅលើ keyboard មួយនេះវិញយើងឃើញថា keyboard មួយនេះវាពិតជាមាន function លេងភ្លើងជាច្រើនមែនទែនរហូតដល់លេខ720ឯណោះហើយឥឡូវនេះយើងចាប់ផ្ដើមធ្វើការផ្លាស់ប្ដូរពណ៌ភ្លើងជាមួយនឹង key F9 មុនសិនរីឯ key ទាំង5នៅខាងឆ្វេងនេះគឺជា key សម្រាប់ឲ្យអ្នកទាំងអស់គ្នាធ្វើការចង key ភ្លើងទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាផងដែរតាមរយៈការចុច key function បូកជាមួយនឹង escape ជាមុនសិនក្រៅពីនេះក៏នៅមាន function key ជាច្រើនដូចជាចាប់ពី F1 រហូតដល់ F12 ធ្វើឲ្យភ្លើងរត់យឺតឬក៏លឿនបង្កើនឬបន្ថយពន្លឺនិង direction សម្រាប់ធ្វើឲ្យភ្លើងរត់ទៅស្ដាំឬក៏ទៅឆ្វេងចំណែកឯ software របស់វាវិញអ្នកទាំងអស់គ្នាក៏អាចស្វែងរកបានដែរនៅក្នុង website របស់ Marvo ផ្ទាល់ប៉ុន្តែខ្ញុំសូមមិនធ្វើការបង្ហាញអ្នកទាំងអស់គ្នាទេពីព្រោះថាវាមានលក្ខណៈដូចតែគ្នាជាមួយនឹងការ control តាមរយៈ keyboard Marvo KG925G បានប្រើប្រាស់ USB 2.0 ជាមួយនឹងខ្សែដែលមានលក្ខណៈទន់ងាយស្រួលបត់ដែលមានភាពរឹងមាំផងដែរបន្ទាប់ពីបានមើលវីដេអូ review នេះរួចហើយតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរសម្រាប់ keyboard មួយនេះកុំភ្លេច comment នៅខាងក្រោមសម្រាប់តម្លៃរបស់ KG925G មួយនេះវាមានតម្លៃត្រឹមតែ$42តែប៉ុណ្ណោះនៅក្នុងទីផ្សារកម្ពុជាជាចុងក្រោយសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ពីខ្ញុំនាជួបគ្នានៅវីដេអូក្រោយ